សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិស័ទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរលោកុបាទចំពុក32ខ1ដល់ខ28បាវចនាមានចំណងជើងថាវិបត្តិនៅក្នុងជីវិតយ៉ាកុបការបោកចំបាប់នៅភ្នីអែលការបដូរឈ្មោះយ៉ាកុបមកជាអ៊ីស្រាអែលនៅក្នុងជំពូក32នេះបរិយាយអំពីបទពិសោធន៍មួយយ៉ាងដ៏ខ្ពស់របស់លោកយ៉ាកុបដែលអាចហៅថាជាចំណុចបំបែកទិសនៅក្នុងជីវិតរបស់គាត់ក៏ថាបានក៏ប៉ុន្តែចំណុចនេះមិនមែនមានន័យថាយ៉ាកុបប្រែចិត្តជឿដល់ព្រះនោះទេពីព្រោះលោកយ៉ាកុបជាអ្នកជឿដល់ព្រះរួចមកហើយថ្មីត្បិតតែជីវិតរបស់គាត់រស់នៅក្នុងនិស័យសាច់ឈាមសុទ្ធសាធនៅឡើយក៏ដោយត្រង់នេះហើយដែលយើងទាំងអស់គ្នាមិនគួរឆាប់នឹងវាតម្លៃថាអ្នកនេះមួយជាគ្រីស្ទបរិស័ទឬក៏អ្នកនោះមួយមិនមែនជាគ្រីស្ទបរិស័ទនោះឡើយមានមនុស្សច្រើនណាស់សប្តាហ៍ថ្ងៃនេះទោះបីជាជឿដល់ព្រះយេស៊ូវហើយក៏ដោយក៏ជីវិតរស់នៅរបស់គាត់នៅតែមិនទាន់ផ្លាស់ប្រែដដែលដូច្នេះទោះជាអ្នកនោះជឿព្រះអង្គឬក៏មិនជឿជាយ៉ាងណាក៏ដោយគឺស្រេចនៅលើព្រះជាម្ចាស់ដែលទ្រង់ជាអ្នកវាតម្លៃមានគ្រីស្ទបរិស័ទខ្លះមិនប្រព្រឹត្តដូចជាគ្រីស្ទបរិស័ទជាច្រើនរូបដែលធ្លាប់ប្រព្រឹត្តមកនោះទេពោលគឺជននោះសម្ដែងឲ្យឃើញថាគាត់ហាក់ដូចជាមិនមែនជាគ្រីស្ទបរិស័ទត្រង់ណាបន្តិចសោះលោកយ៉ាកុបរាប់បញ្ចូលទៅក្នុងចំណោមមនុស្សប្រភេទនេះសុទ្ធសាធយ៉ាកុបគឺជាទូតរបស់ព្រះដែលទ្រង់ទុកឲ្យគាត់រស់នៅក្នុងលោកនេះក៏ប៉ុន្តែផុសតាងបញ្ជាក់ច្បាស់ថាលោកគឺជាទូតអាក្រក់មួយរូបដោយសារតែគាត់មានអត្តចរិតបែបនោះហើយបានជាព្រះត្រូវសម្អាតជីវិតរបស់គាត់ព្រះចោះមកដើម្បីធ្វើឲ្យគាត់คล้ายទៅជាមនុស្សពិការដើម្បីឲ្យគាត់នឹងអាចរស់នៅដោយពឹងពាក់លើព្រះជាម្ចាស់ជានិច្ចកាលព្រះជាម្ចាស់តែងតែដាក់វិន័យដល់យើងជាធម្មតាត្បិតព្រះអង្គម្ចាស់ទ្រង់ផ្ចាញ់ផ្ចាលចំពោះអស់អ្នកណាដែលទ្រង់ស្រឡាញ់យើងឃើញឃ្លានេះនៅក្នុងព្រះគម្ពីរហេប្រឺជំពូក12ខ6វិធីសាស្ត្រដែលព្រះកែតម្រង់យើងគឺទ្រង់ផ្ចាញ់ផ្ចាយើងរីឯឡុតមើលទៅហាក់ដូចជាមិនមែនជាកូនរបស់ព្រះដូច្នេះដែរក៏ប៉ុន្តែគាត់ពិតជាកូនរបស់ព្រះជាម្ចាស់ពីព្រោះពេត្រុសបានសរសេរថាលោកឡុតកើតទុកក្នុងចិត្តសច្ចរិតរបស់លោកព្រះគម្ពីរពេត្រុសខ្សែទី2ជំពូក2ខ7និងខ8លោកឡុតគាត់ពិតជាបានរួចខ្លួនដូចដើរកាត់ភ្លើងដែលឆេះនៅទីក្រុងសូដុំនិងគូម៉ារ៉ាឯភ្លើងនោះជាភ្លើងដែលព្រះជាម្ចាស់ឲ្យលោកឡុតដើរឆ្លងកាត់លោកយ៉ាកុបមានបទពិសោធន៍ដូចជាលោកឡុតធ្លាប់ឆ្លងកាត់មកដែរដោយលោកបានទទួលសញ្ញាបត្រពីមហាវិទ្យាល័យរបស់លោកឡាបាន់នៅថ្ងៃដែលទទួលសញ្ញាបត្រលោកយ៉ាកុបបានធ្វើសន្ទរកថាយ៉ាងវែងស្ដីអំពីការឈឺចាប់យ៉ាងខ្លាំងរបស់គាត់ដើម្បីទទួលនៅសញ្ញាបត្ររបស់លោកលោកយ៉ាកុបត្រូវរៀននៅសាលាគម្ពីរលោកឡាបាន់អស់រយៈពេល20ឆ្នាំគាត់មិនមែនទទួលសញ្ញាបត្រដោយងាយៗនោះទេគឺគាត់ទទួលដោយការលំបាកលំបិនវិញឪពុកក្មេករបស់គាត់ឈ្មោះឡាបាន់បានបដូរសេចក្តីនៅក្នុងកិច្ចសន្យាចំនួន10ដងរៀងរាល់2ឆ្នាំម្ដងលោកឡាបាន់រើយកកិច្ចសន្យាមកធ្វើសារជាថ្មីហើយនៅក្នុងកិច្ចសន្យានីមួយៗយ៉ាកុបជាអ្នកដែលខាតរហូតយ៉ាកុបគាត់ឆ្លងកាត់បបិសោតដ៏សែនឈឺចាប់នេះក្នុងរយៈពេលនេះព្រះជាម្ចាស់បានសម្រិតសម្រាំងលោកជាបន្តទៅទៀតពីព្រោះលោកយ៉ាកុបគឺជាមនុស្សដែលតំណាងដល់ព្រះជាម្ចាស់នៅក្នុងលោកនេះព្រះអង្គបានកែច្នៃគាត់នៅក្នុងជំពូក32នេះមុននឹងយើងធ្វើការសិក្សាកម្មវិធីរបស់យើងក៏ចង់ឲ្យចំណងជើងដល់ជំពូក32នេះជាមួយនឹងខគម្ពីរមួយខរីឯខគម្ពីរនោះគឺនៅក្នុងព្រះគម្ពីរអេសាយជំពូក40ខ29ដែលបានចែងថាទ្រង់រមែងចម្រើនកម្លាំងដល់អ្នកដែលល្វើយហើយចំណែកអ្នកដែលគ្មានកម្លាំងសោះនោះទ្រង់ក៏ប្រទានឲ្យខគម្ពីរនេះគឺសម្ដែងអំពីបទពិសោធន៍របស់លោកយ៉ាកុបផ្ទាល់ក៏ដូចជាបទពិសោធន៍របស់យើងរាល់រូបដែលតែងតែមាននៅភាពទន់ខ្សោយយ៉ាងដូច្នោះដែរពេលនេះយើងពិចារណាអំពីវិបត្តិនៅក្នុងជីវិតយ៉ាកុបព្រះគម្ពីរលោកុបាទជំពូក32ខ1និងខ2
ឯយ៉ាកបគាត់ក៏ធ្វើដំណើរតទៅហើយមានពួកទេវតារបស់ព្រះមកជួបនឹងគាត់កាលឃើញហើយនោះគាត់និយាយថានេះជាពួកពលរបស់ព្រះគាត់ក៏ហៅកន្លែងនោះថាមហាណែមព្រះជាម្ចាស់ធ្វើការកែច្នៃយ៉ាកបដើម្បីឲ្យគាត់មានលទ្ធភាពអាចបង្កើតផលផ្លែបានយ៉ាងល្អព្រមទាំងឲ្យគាត់អាចបំរើព្រះអង្គពេញដោយចេស្តាមកអំពីទ្រង់រួចហើយទើបលោកអាចធ្វើបន្ទាល់ពីព្រះនៅក្នុងលោកនេះដោយមានប្រសិទ្ធភាពព្រះគម្ពីរលោកុត្តមចម្ពោះ32ខ3ដល់ខ5យ៉ាកបចាត់អ្នកបំរើទៅមុនឲ្យទៅឯអេសាវជាបងនៅវាលអេដាមក្នុងស្រុកសៀដោយបង្គាប់ថាចូលឯងរាល់គ្នាជម្រាបដល់អេសាវជាលោកម្ចាស់អញយ៉ាងនេះថាយ៉ាកបជាអ្នកបំរើរបស់លោកផ្ដាំមកដូច្នេះថាខ្ញុំបាននៅជាមួយនឹងឡាបានដរាបដល់ឥឡូវនេះខ្ញុំមានគោមានលាមានហ្វូងឈាមហើយមានបាវប្រុសស្រីខ្ញុំបានចាត់គេមកជម្រាបលោកម្ចាស់ដើម្បីឲ្យខ្ញុំបានប្រកបដោយគុណលោកមកទល់ពេលនេះបរោះឈ្មោះយ៉ាកបនេះនៅតែឆ្លាតជានិច្ចតើលោកអ្នកឃើញទេគាត់មានអត្តចរិតឆ្លាតបែបនេះដែរឬក៏អត់គាត់មិនចោលពុតត្បុតរបស់គាត់ទេនៅពេលនេះគាត់ធ្វើដំណើរត្រឡប់ទៅស្រុកកំណើតវិញប៉ុន្តែគាត់នៅនឹកចាំអំពីសេចក្តីអាក្រក់ដែលគាត់បានកសាងឡើងកាលពី20ឆ្នាំមុនទៅលើបងប្រុសរបស់គាត់ឈ្មោះអេសាវយ៉ាកបចាត់បាវបំរើរបស់គាត់ឲ្យទៅមុនទាំងណែនាំបាវទាំងនោះឲ្យនិយាយយ៉ាងដូចនេះថាចូលឯងទៅជម្រាបដល់លោកអេសាវហើយនៅពេលដែលឯងជួបជាមួយនឹងលោកសូមឯងហៅលោកយ៉ាងដូចនេះថាលោកម្ចាស់របស់អញឯអញវិញឯងត្រូវនិយាយថាយ៉ាកបជាអ្នកបំរើរបស់លោកឃ្លាទាំងពីរនេះគឺសម្ដែងអំពីភាពប៉ិនប្រសប់របស់លោកយ៉ាកបដើម្បីឲ្យសត្រូវទទួលរាប់អានគាត់យ៉ាកបគឺមិនដែលគោរពអេសាវដល់ថ្នាក់នោះទេតាំងពីដើមមកកាលពីនៅក្មេងនៅឡើយនោះគាត់បានប្រើល្បិចដើម្បីប្លន់យកសិទ្ធិបងច្បងរួចហើយក៏លួចព្រះពរដែលបងត្រូវទទួលថែមទៀតផងប៉ុន្តែមកដល់ត្រង់នេះយើងឃើញយ៉ាកបកំពុងតែបែរចេញពីអត្តចរិតខិលខូចរបស់គាត់ពីមុនមកហើយយើងជឿថាឪពុកក្មេករបស់គាត់ឈ្មោះឡាបាននោះក៏បានបង្រៀនគាត់យ៉ាងខ្លាំងបានជាគាត់ហៅអេសាវថាលោកជាម្ចាស់អញឯរូបគាត់វិញគាត់បានដាក់ខ្លួនហៅថាយ៉ាកបជាអ្នកបំរើរបស់លោកព្រះគម្ពីរលោកុត្តមចម្ពោះ32ខ6ពួកអ្នកបំរើក៏ត្រឡប់មកឯយ៉ាកបវិញជម្រាបថាយើងខ្ញុំបានទៅដល់អេសាវជាបងលោកហើយលោកក៏អញ្ជើញមកដែរព្រមទាំងនាំមនុស្ស400នាក់មកជាមួយផងដំណឹងដែលយ៉ាកបបានទទួលនេះធ្វើឲ្យលោកភ័យញាប់ញ័រយ៉ាងខ្លាំងអេសាវហាក់ដូចជាមិនបញ្ចេញអត្តចរិតណាមួយទោះបីល្អឬក៏អាក្រក់ក្តីឲ្យបើបំរើរបស់យ៉ាកបដឹងសោះយើងគិតថាយ៉ាកបប្រហែលជាលោភសួរបើបំរើទាំងនោះស្ងាត់ស្ងាត់ថាតើឯងបានសង្កេតឃើញភិនភាកណាដែលគាត់សម្ដែងថានៅស្អប់ឬក៏នៅខឹងអញដែរឬក៏អត់យើងស្មានថាបើបំរើរូបនោះឆ្លើយត្រឡប់មកយ៉ាកបវិញយ៉ាងដូចនេះថាដូចជាមិនឃើញមានភិនភាកណាយ៉ាងដូចនោះទេប៉ុន្តែយើងសង្កេតឃើញថាលោកអេសាវគាត់សប្បាយចិត្តយ៉ាងពន់ពេកហើយក៏រៀបចំក្បួនភ្លាមដើម្បីមកជួបជាមួយនឹងលោកចវាយកាលដែលគ្រាន់តែឮថាអេសាវមានចិត្តរីករាយនោះมันធ្វើឲ្យយ៉ាកបមានសេចក្តីសុខសាន្តនៅក្នុងចិត្តទេយ៉ាកបគាត់គិតថាអេសាវមានចិត្តរីករាយអាចមានន័យថាកុកហើលឺមេឃគង់ជាប់អន្ទាក់កុកតែងភ្លេចជង់ប៉ុន្តែជង់មិនដែលភ្លេចកុកទេយ៉ាកបពិតជាមានចិត្តភ័យព្រួយយ៉ាងខ្លាំងអស្ចារ្យពេលដែលឮដំណឹងថាអេសាវលើកទ័ពមកជួបនឹងគាត់ព្រះគម្ពីរលោកុត្តមចម្ពោះ32ខ7និងខ8នោះយ៉ាកបគាត់ភ័យខ្លាចជាខ្លាំងហើយមានសេចក្តីថប់ព្រួយក្នុងទ្រូងក៏ចែកពួកគាត់ព្រមទាំងហ្វូងឈាមហ្វូងគោនិងអូតជាពីរពួកដោយគិតថាបើអេសាវមកវាយពួកមួយនោះពួកមួយទៀតនឹងរត់រួចបានយ៉ាកបដែលធ្លាប់តែមានគំនិតខូចខិលនៅតែគិតថាអ្នកដទៃទៀតធ្វើខូចដល់គាត់ជានិច្ចនៅពេលដែលគាត់ឮថាអេសាវបានមករកគាត់គាត់ក៏បំបែកក្រុមរបស់គាត់នឹងទៅជាពីរក្រុមក្នុងការដែលគាត់ធ្វើនេះគឺគាត់យល់ថាគាត់ឆ្លាតគាត់គិតថាបបងគាត់វាយក្រុមមួយនោះក្រុមមួយទៀតអាចរត់រួចបានសូមបានគាត់ចំណាំអំពីកិច្ចការដែលយ៉ាកបកំពុងតែធ្វើនេះយ៉ាកបបានអំពាវនាវហៅដល់ព្រះជាម្ចាស់ក្នុងពេលដែលគាត់មានសេចក្តីព្រួយស្ទើរប្រេះនៅក្នុងទ្រូងព្រះគម្ពីរលោកុត្តមចម្ពោះ32ខ9និងខ10យ៉ាកបក៏ទូលថាឱព្រះនៃអាប់រ៉ាហាំជីតាទូលបង្គំជាព្រះនៃអ៊ីសាឪពុកទូលបង្គំឱព្រះយេហូវ៉ាអើយទ្រង់បានមានបន្ទូលនឹងទូលបង្គំថាចូលវិលទៅឯញាតសន្តានឯងនៅស្រុកឯងវិញទៅនោះអញនឹងប្រោសសេចក្តីល្អដល់ឯងទូលបង្គំមិនគួរឲ្យមានអស់ទាំងសេចក្តីសប្បុរសនិងអស់ទាំងសេចក្តីស្មោះត្រង់ដែលទ្រង់បានផ្ដល់មកទូលបង្គំជាអ្នកបម្រើទ្រង់ទីត្បិតទូលបង្គំបានឆ្លងទន្លេយ៉ូដាននេះ
មានតែដំបងមួយប៉ុណ្ណោះតែឥឡូវនេះទូលបង្គំបានកើតជាពីរពួកហើយបរោះនេះបានអំពាវនាវហៅរកព្រះដោយទទួលស្គាល់ថាព្រះគឺជាព្រះនៃអាប់រ៉ាហាំដែលជាចតារបស់គាត់ជាព្រះនៃលោកអ៊ីសាជាឪពុករបស់គាត់ចំណុចនេះយើងសង្កេតឃើញថាយ៉ាកបកំពុងតែបដូរផ្លាស់នៅក្នុងជីវិតរបស់គាត់មិនតែប៉ុណ្ណោះយើងក៏សង្កេតឃើញដែរថាគាត់បាននិយាយជាលើកទី1ហើយថាទូលបង្គំមិនគួរឲ្យបានទាំងអស់សេចក្តីសប្បុរសយ៉ាកបទទួលស្គាល់ថាគាត់ជាមនុស្សមានបាបនៅចំពោះព្រះនេត្រនៃព្រះដ៏ខ្ពស់បំផុតសប្តាហ៍នេះក៏មានគ្រីស្ទបរិស័ទមួយចំនួនមិនទទួលស្គាល់ថាខ្លួនគាត់នឹងមានបាបទេមានមនុស្សម្នាក់ធ្លាប់និយាយថាគាត់បានរួចពីបាបដោយសារតែគាត់នឹងខំធ្វើល្អក៏ប៉ុន្តែអស់លោកអ្នកបងប្អូនហើយគាត់ពិតជាមនុស្សដែលនៅមានបាបនៅឡើយទេយើងគ្រប់គ្នាជាមនុស្សមានបាបត្រូវការព្រះគុណរបស់ព្រះដើម្បីឲ្យរួចពីបាបទាំងបានមកនោះលកឹកណាយើងរស់នៅក្នុងជីវិតយើងសប្តាហ៍នេះយើងនៅតែជាមនុស្សមានបាបហើយមិនសមនឹងបានទៅនៅស្ថានសួគ៌ទេព្រះជាម្ចាស់មិនអនុញ្ញាតឲ្យមនុស្សមានបាបទៅនៅស្ថានសួគ៌របស់ទ្រង់សោះឡើយហេតុនេះព្រះជាម្ចាស់ត្រូវតែបំផ្លាស់រូបកាយយើងឲ្យមានរូបកាយថ្មីសិនពីព្រោះរូបកាយរបស់យើងនោះទោះបីជាយកទៅជួសជុលក៏មិនកើតដែរបរោះយ៉ាកបទើបនឹងនិយាយជាលើកដំបូងថាគាត់មិនសមនឹងទទួលសេចក្តីសប្បុរសមកអំពីព្រះជាម្ចាស់សោះឡើយនៅពេលណាដែលបុគ្គលមួយរូបចាប់ផ្ដើមដើរសំដៅទៅរកព្រះជាម្ចាស់ព្រមទាំងទទួលស្គាល់ថាខ្លួនជាមនុស្សមានបាបនោះព្រះជាម្ចាស់ពិតជាបើកការសន្ទនាជាមួយមនុស្សនោះជាពិតប្រាកដមិនតែប៉ុណ្ណោះយ៉ាកបបាននិយាយឃ្លាខាងក្រោមនេះដែលមានន័យសំខាន់បំផុតត្បិតទូលបង្គំបានឆ្លងទន្លេយ៉រដាននេះមានតែដំបងមួយប៉ុណ្ណោះឥឡូវនេះទូលបង្គំបានកើតជាពីរពួកហើយពេលដែលគាត់ឆ្លងទន្លេយ៉រដានទៅស្រុកខារ៉ានគាត់មានតែដំបងមួយកាន់នៅដៃប៉ុណ្ណោះឯងឥឡូវនេះដល់ពេលដែលត្រឡប់មកវិញគាត់មានមនុស្សដល់ទៅពីក្រុមត្រង់នេះអស់លោកអ្នកបងប្អូនហើយលោកយ៉ាកបអាចជាអស់លោកអ្នកផ្ទាល់ផងដែរព្រះគម្ពីរលោកកបាត់ជំពូក32ខ11និងខ12សូមទ្រង់ប្រោសឲ្យទូលបង្គំរួចពីកណ្ដាប់ដៃនៃអេសាវជាបងត្បិតទូលបង្គំខ្លាចក្រែងគាត់មកវាយពួកទូលបង្គំនេះទាំងម្ដាយទាំងកូនផងទ្រង់បានមានបន្ទូលថាអញនឹងប្រោសសេចក្តីល្អដល់ឯងជាពិតប្រាកដហើយនឹងធ្វើឲ្យពូជឯងបានគ្នាច្រើនដូចជាខ្សាច់នៅសមុទ្រដែលប្រមាណមិនបានយើងឃើញថាយប់នេះគឺជាយប់ដ៏រស័ព្ទរសល់ជាទីបំផុតសម្រាប់លោកយ៉ាកបលោកបានអំពាវនាវហៅរកព្រះដ៏ខ្ពស់បំផុតក្នុងពេលដែលគាត់កំពុងតែមានសេចក្តីព្រួយយ៉ាងធ្ងន់នៅក្នុងទ្រូងព្រះគម្ពីរលោកកបាត់ជំពូក32ខ13ដល់ខ15យប់នោះគាត់សំណាក់នៅទីនោះរួចក៏យករបស់ទ្រព្យគាត់ខ្លះទុកជាចំនួនសម្រាប់ជូនដល់អេសាវជាបងគឺពពែញី200ពពែឈ្មោល20ជៀមញី200ជៀមឈ្មោល20អូតញីដែលបំបើកូន30ព្រមទាំងកូនផងគោញី40គោឈ្មោល10លាញី20និងកូនលា10នៅពេលនេះយ៉ាកបចាប់ផ្ដើមធ្វើជាមនុស្សចិត្តល្អព្រះគម្ពីរលោកកបាទចំពុក32ខ16គាត់ប្រគល់សត្វទាំងនោះទៅក្នុងដៃនៃពួកបម្រើគាត់ដោយហ្វូងដោយហ្វូងហើយប្រាប់ពួកបាវនោះថាចូលឆ្លងទៅមុនអញដើរឲ្យដាច់ពីគ្នាដោយពួកដោយពួកយ៉ាកបគាត់កំពុងតែរៀបចំល្បិចមួយបែបទៀតដោយយ៉ាកបចែកចំនួនដែលត្រូវយកទៅជូនអេសាវនោះដែលពួកដែលពួកគឺឲ្យដើរដាច់ពីគ្នានៅពេលដែលចំនួនក្នុងពួកដំបងបានទៅដល់អេសាវអេសាវនឹងសួរថាតើចំនួននេះគឺជាអ្វីពួកបាវរបស់យ៉ាកបនិយាយថាពួកយើងខ្ញុំបាននាំចំនួននេះពីប្អូនប្រុសរបស់លោកឈ្មោះយ៉ាកបដើម្បីយកមកជូនលោកអេសាវក៏ទទួលយកចំនួនទាំងនោះរួចហើយជិះជំនីរបស់លោកបន្តទៅមុខទៀតនៅពេលដែលទៅជួបជាមួយនឹងហ្វូងសត្វមួយហ្វូងទៀតលោកសួរថាតើអ្នករាល់គ្នាធ្វើដំណើរទៅណាបាវទាំងនោះនឹងឆ្លើយថាយើងទៅជួបជាមួយនឹងលោកអេសាវដើម្បីនាំចំនួនពីប្អូនប្រុសរបស់គាត់ឈ្មោះយ៉ាកបទៅជូនគាត់អេសាវឆ្លើយត្រឡប់ទៅវិញថាអេសាវគឺខ្ញុំនេះហើយអស់លោកអ្នកបងប្អូនហើយយើងជឿថានៅពេលដែលអេសាវទទួលចំនួនជាបន្តបន្តរួចហើយអេសាវក៏ទៅជួបជាមួយនឹងយ៉ាកបព្រមទាំងគ្រួសារដល់ពេលនោះចិត្តរបស់លោកគឺទន់ជាងចហួយទៅហើយយ៉ាកបអធិស្ឋានរំលឹកព្រះជាម្ចាស់ថាទ្រង់បានមានបន្ទូលនឹងទូលបង្គំថាចូលវិលទៅឯញាតិសន្តាននៅឯស្រុកឯងវិញទៅនោះអញនឹងប្រោសសេចក្តីល្អដល់ឯងតើយ៉ាកបក៏ទុកចិត្តដល់ព្រះជាម្ចាស់ដែរឬក៏អត់នៅពេលដែលគាត់អធិស្ឋានបែបនេះយើងយល់ថាគាត់មិនជឿទេគាត់បានរៀបចំផែនការរបស់គាត់ហើយក្នុងផែនការនោះសបញ្ជាក់ឲ្យយើងដឹងថាគាត់អត់បានទុកចិត្តដល់ព្រះជាម្ចាស់បន្តិចណាសោះឡើយ
យើងសង្ស័យតែក្នុងចំណោមគ្រីស្ទបរិស័ទយើងមួយចំនួនក៏មានអតចរិតដូចជាយ៉ាកុបដូច្នេះដែរហើយយើងគ្រប់គ្នាតែងតែទីស្ថានផ្ទៃបន្ទុករបស់យើងទាំងអស់គ្នាទៅដល់ព្រះជាម្ចាស់យើងតែងតែយកបន្ទុកទាំងនោះទៅលាតត្រដាងនៅចំពោះព្រះភ័ក្ត្ររបស់ព្រះលុះពេលដែលយើងនិយាយថាទូលបង្គំអធិស្ឋានថ្វាយរឿងនេះដល់ព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវយើងក៏យកបន្ទុកទាំងនោះដាក់លើខ្នងយើងហើយចាប់ផ្ដើមស្ពាយខ្លួនឯងជាបន្តទៅទៀតយើងមិនជឿដល់ព្រះអង្គដោយសេចក្តីដែលយើងនិយាយនៅក្នុងពេលអធិស្ឋាននោះទេគឺយើងមិនបានជឿព្រះដូចដែលយើងបាននិយាយនោះជាពិតប្រាកដមែនព្រះគម្ពីរលោកុបាទជំពូក32ខ17ដល់ខ20គាត់ក៏បង្គាប់ដល់អ្នកដែលដើរមុនគេថាកាលណាអេសាវបងអញមកជួបនឹងឯងហើយសួរថាឯងជាពួករបស់អ្នកណាហើយទៅឯណាតើពងសัตว์នៅមុខឯងទាំងនេះជារបស់ផងអ្នកណានោះត្រូវជម្រាបថានេះជារបស់ផងយ៉ាកុបជាអ្នកបម្រើលោកគឺជាចំនួនផ្ញើមកជូនដល់អេសាវជាលោកម្ចាស់ខ្ញុំហើយមើលលោកក៏អញ្ជើញមកតាមក្រោយយើងខ្ញុំដែរគាត់បង្គាប់អ្នកទី2ដូច្នេះដែរព្រមទាំងអ្នកទី3និងពួកអ្នកដែលដើរតាមពងសัตว์ទាំងអស់ផងថាកាលណាឃើញអេសាវនោះចូលជម្រាបតាមពាក្យនេះដូចគ្នាគឺត្រូវជម្រាបលោកថាមើលយ៉ាកុបជាអ្នកបម្រើលោកក៏មកតាមក្រោយយើងខ្ញុំដែរនេះត្បិតគាត់គិតថាអញនឹងរងាប់ចិត្តបងដោយចំនួនដែលទៅមុនអញរួចអញនឹងឃើញមុខបងនោះប្រហែលជានឹងទទួលអញដោយស្រួលហើយនៅពេលនេះអេសាវបានមកជួបជាមួយនឹងហ្វូងសត្វមុនដំបូងបង្អស់ផែនការរបស់យ៉ាកុបបានសម្រេចដោយការគ្រងទុកមកមែនព្រះគម្ពីរលោកុបាទជំពូក32ខ21ដល់ខ23ដូច្នេះចំនួននោះក៏ឆ្លងទៅមុនគាត់តែឯខ្លួនគាត់បានដេកនៅក្នុងទីសំណាក់នោះមួយយប់សិនរួចគាត់ក្រោកឡើងទាំងយប់នាំយកប្រពន្ធទាំងពីរនិងបាវស្រីទាំងពីរព្រមទាំងកូនគាត់ទាំង11នាក់ឆ្លងស្ទឹងយ៉ាបុកត្រង់ផ្លូវឆ្លងទៅគាត់នាំអ្នកទាំងនោះទៅឲ្យឆ្លងស្ទឹងហើយក៏ឲ្យគេយកអេវ៉ាន់គាត់ឆ្លងទៅដែរយប់ដ៏ជ្រួលច្រាលនោះបានធ្វើឲ្យយ៉ាកុបតឹងទ្រូងស្ទើរធ្លាយលោកឆ្លងស្ទឹងតូចមួយឈ្មោះយ៉ាបុកស្ទឹងនេះជាកន្លែងសោះកក្រោះជាទីបំផុតសប្តាហ៍ថ្ងៃនេះមានស្ពានមួយដែលសហរដ្ឋអាមេរិកបានសង់ឆ្លងចូលទៅប្រទេសយ៉ូដាននៅទីនោះគឺមិនសូវមានផ្លូវណាល្អទេពីព្រោះជាទីរហោស្ថានសព្វសាទប៉ុន្តែមានអ្នកខ្វៀលឈាមនៅទីនោះដែរហើយសប្តាហ៍ថ្ងៃនេះឈាមចោះទៅផឹកទឹកក្បែរស្ពានដែលកសង់នោះនៅយប់មួយនោះយ៉ាកុបបានមកដល់ទីនេះគាត់មានចិត្តពោពេញទៅដោយការថប់ព្រួយបារម្ភហើយនឹងបាត់បង់សេចក្តីសង្ឃឹមសម្រាប់អនាគតត្រង់នេះយើងឃើញថានរណាព្រោះពូជអីអ្នកនោះច្រូតបានពូជនោះមកវិញជាពិតប្រាកដពីមុនគាត់ធ្វើការអាក្រក់ដាក់អេសាវព្រះជាម្ចាស់មិនបង្គាប់ឲ្យលោកទៅបោកបញ្ឆោតដើម្បីបានសិទ្ធបងច្បងឬក៏លួចយកព្រះពរពីបងរបស់គាត់ទេព្រះជាម្ចាស់អាចនឹងប្រទានរបស់ទាំងពីរយ៉ាងនោះមកដល់គាត់ផ្ទាល់ក៏បាននៅយប់នោះយ៉ាកុបបានបញ្ជូនអ្វីៗទាំងអស់ដែលគាត់មានឆ្លងស្ទឹងយ៉ាបុកក៏ប៉ុន្តែគាត់អត់ទៅជាមួយគេទេគាត់ធ្វើបែបនេះដោយមានគំនិតគិតថាបើសិនជាបងរបស់គាត់រកឃើញឲ្យគាត់ស្លាប់ចុះក៏ប៉ុន្តែឲ្យគ្រួសាររបស់គាត់នៅរស់ដូច្នេះគាត់នៅតែម្នាក់ឯងនៅពេលនេះយើងពិចារណាអំពីការបោកចំបាប់នៅភ្នីអែលព្រះគម្ពីរលោកុបាទជំពូក32ខ24ដូច្នេះយ៉ាកុបនៅតែម្នាក់ឯងហើយមានម្នាក់មកចំបាប់នឹងគាត់រហូតដល់ភ្លឺមកដល់ចំណុចនេះយើងចង់បរិយាយបន្តិចអំពីដំណើរចំបាប់នេះអ្នកខ្លះនិយាយថាយ៉ាកុបចូលចិត្តបោកចំបាប់ណាស់ក៏ប៉ុន្តែចំពោះយើងមិនឃើញថាយ៉ាកុបចង់បោកចំបាប់ជាមួយអ្នកណាទៀតទេនៅពីក្រោយខ្នងគាត់មានឪពុកក្មេកដែលមានចិត្តអាក្រក់នៅពីមុខគាត់មានបងប្រុសដែលគាត់ខ្លាចឡើងញ័រយ៉ាកុបគាត់មិនអាចប្រៀបផ្ទឹមនឹងអ្នកទាំងពីរនោះបានឡើយពេលនេះគាត់ជាសាច់នៅចន្លោះជ្រុញហើយនឹងកំបិតគ្មានផ្លូវច្រកណាសម្រាប់ឲ្យគេចរួចទេតើលោកអ្នកជឿថាគាត់ចង់បានសត្រូវទី3ទៀតដែរឬក៏អត់នៅក្នុងយប់នោះយើងយល់ថាគាត់ពិតជាមិនចង់បានសត្រូវថែមមួយទៀតទេចុះអ្នកណាទៅដែរជាដៃគូចំបាប់ជាមួយនឹងគាត់នៅវេលាយប់នោះយើងយល់ថាអង្គដែលបោកចំបាប់ជាមួយនឹងគាត់នោះមិនមែនអ្នកណាក្រៅពីព្រះយេស៊ូវគ្រីស្ទដែលមិនទាន់បានយាងមកប្រសូតជាសាច់ឈាមនៅឡើយនោះទេយើងហ៊ានអះអាងយ៉ាងដូច្នេះពីព្រោះមានបទទំនាយយ៉ាងដូច្នេះថាអេប្រាហ្មតែងឡោមព័ទ្ធអញដោយសេចក្តីភូតភរហើយពួកវងអ៊ីស្រាអែលដោយសេចក្តីឆោបោកដែរឯយូដាគេនៅតែមានអំណាចចំពោះព្រះនៅឡើយក៏ស្មោះត្រង់ចំពោះព្រះដ៏បរិសុទ្ធដែរអេប្រាហ្មចិញ្ចឹមខ្លួនដោយខ្យល់ទៅទីក៏ដេញតាមខ្យល់ពីទិសខាងកើតគេចម្រើនសេចក្តីភូតភរនឹងការខូចបង់ជានិច្ចគេតាំងសញ្ញានឹងស្រុកអាសឺហើយបញ្ជូនព្រេងទៅឯស្រុកអេស៊ីបព្រះយេហូវ៉ាទ្រង់មានរឿងនឹងយូដាដែរ
ក៏នឹងធ្វើទោសដល់យ៉ាកុបតាមអំពើប្រព្រឹត្តរបស់គេព្រមទាំងសងគេតាមកិរិយារបស់គេផងការនៅក្នុងផ្ទៃនៅឡើយនោះយ៉ាកុបបានចាប់កែងជើងរបស់បងលូកាមានវ័យពេញកម្លាំងហើយនោះក៏មានអំណាចនៅចំពោះព្រះដែរអើក៏មានអំណាចលើទេវតាហើយលោកបានឈ្នះផងលោកបានយំហើយអង្វរដល់ទ្រង់ក៏ប្រទះឃើញនៅត្រង់បេតអែលនៅទីនោះទ្រង់ក៏មានបន្ទូលមកយើងរាល់គ្នាគឺព្រះយេហូវ៉ាជាព្រះនៃពួកពលបរិវារយេហូវ៉ានេះជានាមដ៏ជាទីរំលឹកពីទ្រង់ព្រះគម្ពីរហូសេជំពូក12ខ1ដល់ខ6នៅក្នុងឃ្លាដែលថាគឺព្រះយេហូវ៉ានាមទ្រង់គឺជានាមដ៏ជាទីរំលឹកពីទ្រង់នាមនេះគឺមិនមែននរណាក្រៅអំពីព្រះគ្រីស្ទដែលពុំទាន់យាងមកប្រសូតជាសាច់ឈាមនោះឡើយអង្គនេះហើយដែលបានមកចំបាប់ជាមួយនឹងយ៉ាកុបនៅវេលាយប់នោះព្រះគម្ពីរលោកុបាទជំពូក32ខ25កាលអ្នកនោះឃើញថាមិនឈ្នះគាត់ទេនោះក៏ពាល់ត្រង់សន្លាក់ត្រគាកគាត់ហើយសន្លាក់ត្រគាកក៏ថ្លោះក្នុងគណៈដែលកំពុងតែចំបាប់គ្នានោះយ៉ាកុបមិនមែនជាមនុស្សដែលឈប់តស៊ូដែលងាយនោះទេគាត់បោកចំបាប់ជាមួយនឹងអង្គនោះរហូតទល់ភ្លឺទឹកចុងក្រោយបង្អស់អង្គដែលបោកចំបាប់ជាមួយនឹងយ៉ាកុបនោះធ្វើឲ្យយ៉ាកុបពិការទៅព្រះគម្ពីរលោកុបាទជំពូក32ខ26អ្នកនោះនិយាយថាចូលលេងឲ្យអញទៅត្បិតភ្លឺហើយតែគាត់ឆ្លើយថាខ្ញុំមិនឲ្យលោកទៅទេទាល់តែបានឲ្យពរដល់ខ្ញុំសិននៅត្រង់នេះតើយ៉ាកុបគាត់កំពុងតែធ្វើអីគឺយ៉ាកុបឈប់ចំបាប់ហើយឥឡូវនេះគាត់បែរជាតោងអង្គនោះជាប់ស្អិតទៅវិញគាត់ជ្រាបថាគាត់មិនអាចសម្រេចការអ្វីបានទេបើចេះតែចំបាប់ជាមួយនឹងព្រះយ៉ាងដូច្នេះនោះលោកអ្នកក៏ដូច្នោះដែរលោកអ្នកមិនអាចសម្រេចការអ្វីបានទេបើលោកអ្នកចេះតែបោកចំបាប់ជាមួយនឹងទ្រង់ក៏ប៉ុន្តែបើលោកអ្នកបណ្ដោយឲ្យព្រះអង្គវិញនោះទ្រង់នឹងជួយដល់អស់លោកអ្នកឲ្យសម្រេចតាមការមួយបានលោកអាប់រ៉ាហាំបានរៀនសូត្រអំពីដំណើរនោះបានជាលោកនិយាយថាអាមែននៅចំពោះព្រះលោកជឿដល់ព្រះអង្គហើយជំនឿនោះព្រះបានរាប់គាត់ជាសុចរិតអាប់រ៉ាហាំបានធ្វើឲ្យខ្លួនឯងអស់សមត្ថភាពហើយបានជាលោកប្រគល់ដៃរបស់លោកឲ្យទៅឱបព្រះជាម្ចាស់ជាប់អស់លោកអ្នកបងប្អូនហើយនៅវេលាណាដែលលោកអ្នកធ្លាក់ចូលទៅក្នុងស្ថានភាពបែបនោះយើងក៏សូមលើកទឹកចិត្តឲ្យអស់លោកអ្នកបន្តទុកចិត្តដល់ព្រះតទៅមុខទៀតពេលណាលោកអ្នកមានចិត្តបណ្ដោយឲ្យព្រះធ្វើសម្រេចផែនការរបស់ទ្រង់នៅក្នុងជីវិតរបស់លោកអ្នកនោះព្រះអង្គពិតជាអាចធ្វើការនោះកើតជាក់ជាមិនខានពេលនេះយើងពិចារណាអំពីការប្ដូរឈ្មោះយ៉ាកុបមកជាអ៊ីស្រាអែលព្រះគម្ពីរលោកុបាទជំពូក32ខ27និងខ28អ្នកនោះសួរគាត់ថាឯងឈ្មោះអីគាត់ឆ្លើយថាខ្ញុំឈ្មោះយ៉ាកុបរួចអ្នកនោះប្រាប់ថាឈ្មោះឯងមិនត្រូវហៅថាយ៉ាកុបទៀតទេគឺត្រូវហៅថាអ៊ីស្រាអែលវិញពីព្រោះឯងមានអំណាចចំពោះព្រះហើយនិងមនុស្សក៏បានឈ្នះផងចាប់ពីពេលនេះតទៅគាត់លែងមានឈ្មោះជាយ៉ាកុបទៀតហើយពីព្រោះយ៉ាកុបមានន័យថាមេបោកប្រាស់ព្រះអង្គបានផ្លាស់ប្ដូរឈ្មោះយ៉ាកុបនេះឲ្យទៅជាអ៊ីស្រាអែលពីព្រោះអ៊ីស្រាអែលមានន័យថាមានអំណាចចំពោះព្រះហើយនិងមនុស្សក៏បានឈ្នះផងរូបភាពថ្មីនៃអ៊ីស្រាអែលមានលក្ខណៈសម្បត្តិដូចសត្វសាទនិងលក្ខណៈសម្បត្តិរបស់លោកយ៉ាកុបនេះតែម្ដងនៅពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរលោកុបាទត្រឹមតែប៉ុណ្ណេះសិនទំរាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាអ្នកនាងកាលីបា
វិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru The Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ0899 95 40និង0699 95 40. លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះនឹងបានលើកទឹកចិត្តក៏ដូចជាផ្ដល់នូវចំណេះដឹងដល់ប្រិមិត្តផងដែរហើយកុំភ្លេច comment នៅអ្វីដែលប្រិមិត្តបានរៀនអំពីមេរៀននេះនៅខាងក្រោមវីដេអូហើយ share និង tag ដល់មិត្តភ័ក្ដិរបស់អ្នកដើម្បីឲ្យពួកគេបានរៀនបន្តផងដែរសូមអរគុណសូមព្រះប្រទានពរ